តោះសួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានភេសជ្ជៈប៊ូត្រងមួយកំប៉ុងដើម្បីគាស់អ៊ុតស្វែងរករង្វាន់ជាមួយនឹងខ្ញុំក្នុងកវលកំប៉ុងពុកម៉ែបងប្អូនមកថ្មីកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងហើយបងពុកម៉ែបងប្អូនចង់ឲ្យខ្ញុំគាស់នៅភេសជ្ជៈមួយណាកុំភ្លេចជួយ comment ខាងក្រោមវីដេអូបានគឺភេសជ្ជៈប៊ូត្រងហ្នឹងគឺមានរង្វាន់ច្រើនណាស់ពុកម៉ែបងប្អូននេះអាចមើលបានរង្វាន់ច្រើនមែនតើអញ្ចឹងណាហើយ អឺសម្រាប់វីដេអូនេះបើសិនជាពុកម៉ែបងប្អូនមកថ្មីកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងហើយពុកម៉ែបងប្អូនទទួលបានវីដេអូថ្មីបន្តពីខ្ញុំទៀតដោយសារថា វីដេអូផិនខ្ញុំគឺអត់ទាន់បានគ្រប់គោលការណ៍ទេអញ្ចឹងខ្ញុំសូម Subscribe Channel YouTube ម្នាក់មួយហើយខ្ញុំនឹងធ្វើវីដេអូថ្មីថ្មីចែកជូនពុកម៉ែបងប្អូនទស្សនាអញ្ចឹងណាហើយ អឺខ្ញុំសូមបញ្ជាក់តិចបើសិននៅវីដេអូខ្ញុំមានការខុសឆ្គងកន្លែងណាសូមប្រមាអធ្យាស្រ័យទុកជាមុនផងហើយចង់ឲ្យខ្ញុំគាស់នៅភេសជ្ជៈណាក៏ភ្លេចជួយ comment ខាងក្រោមវីដេអូបាន OK ឥឡូវយើងចូលដល់វីដេអូយើងវិញតោះយើងស្វែងមើលលេខកូដខាងក្រោយខាងក្រោយគឺលេខ12បងប្អូនលេខ12ខាងក្រោយគឺលេខ12បើសម្រាប់ខាងមុខនេះគឺចំកន្លែងនេះណាចុះពុកម៉ែបងប្អូនអាចរកទិញភេសជ្ជៈដែលមានលេខកូដលេខ12ដូចខ្ញុំបានជាមួយនឹងភេសជ្ជៈប៊ូត្រ បើសិនជារង្វាន់ខ្ញុំគាស់មកត្រូវពុកម៉ែបងប្អូនគាស់មកក៏ត្រូវដូចគ្នាដែរតែបើសិនជាខ្ញុំគាស់មកអត់ត្រូវទេពុកម៉ែបងប្អូនគឺអត់ត្រូវដូចគ្នាតែលើស៊ីសងលើកំប៉ុងអីទេតែបើសិនជាកំប៉ុងមានគឺមានកំប៉ុងអត់គឺអត់អីចឹងណាហើយវីដេអូនេះតោះចាំអត់មើលមើលមានអត់ជួយពុកម៉ែបងប្អូនរង្វាន់នេះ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 គេឃើញឃើញវងអត់នេះនេះឈប់ដឹងតែរង្វាន់នេះតែដឹងថាត្រូវម៉ានេះនេះដឹងរង្វាន់នេះវ៉ាន់នៅក្នុងដៃខ្ញុំចង់មើលអត់តែមកខ្ញុំឲ្យមើលទាំងអស់គ្នាចាំមើលនេះនេះគេច្បាស់រង្វាន់នេះធ្វើបានតែមួយកំប៉ុងទេសម្រាប់ភេសជ្ជៈមួយកំប៉ុងនេះចឹងណាហើយពុកម៉ែបងចង់ឲ្យខ្ញុំគាស់នៅភេសជ្ជៈណាកុំភ្លេចជួយ comment ខាងក្រោមវីដេអូបានហើយខ្ញុំនឹងធ្វើវីដេអូចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុង YouTube បន្តទៀត ដោយសារតែឥឡូវនេះខ្ញុំខានធ្វើវីដេអូយូរហើយរៀងយូរថ្ងៃដែរហើយអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននៅតែតាមដានវីដេអូរបស់ខ្ញុំអញ្ចឹងណាហើយហ្នឹងហើយបើសិនជាចង់ឲ្យខ្ញុំគាស់នៅពេលចាំមួយណាជួយ comment ខាងក្រោមវីដេអូបានហើយខ្ញុំនឹងធ្វើវីដេអូចែកជូនពុកម៉ែបងប្អូនទស្សនាអញ្ចឹងទៅខ្ញុំរៀងនិយាយដែរដែរអញ្ចឹងដោយសារថាខ្ញុំអត់មានអីធ្វើនិយាយទេព្រោះថា ខ្ញុំធ្វើវីដេអូគឺតាមសំណូមពរបងប្អូនបងប្អូនទេអញ្ចឹងណាបងប្អូនសំណូមពរខ្ញុំគាស់នៅភេសជ្ជៈណាគឺខ្ញុំគាស់នៅភេសជ្ជៈហ្នឹងហ្នឹងហើយត្រូវមិនត្រូវស៊ីសងលេខកំប៉ុងដែរខាងក្រុមហ៊ុនគេតម្លាក់ឲ្យយើងទេគេដាក់ឲ្យយើងទេអឺហ្នឹងហើយវីដេអូយើងមានតែប៉ុណ្្នឹងទេហើយអរគុណបងប្អូនមែនទែនដែលជួយចិត្តវីដេអូផងខ្ញុំអរគុណច្រើន។